សូមស្វាគមន៍ចំពោះការចូលទស្សនាវីដេអូរបស់ខ្មែរ Writing នៅពេលនេះសូមនាំអារម្មណ៍អ្នកសិក្សាមកសិក្សាទៅលើសុភាសិតខ្មែរយើងមួយទៀតដែលដាក់ថាកូនក្រោលបង្គោលស្នឹងអញ្ចឹងសុភាសិតទាំងនេះនឹងបានជាប្រយោជន៍សម្រាប់បងប្អូនអ្នកសិក្សាទទួលបានចំណេះដឹងថ្មីៗទាក់ទងជាមួយនឹងសុភាសិតខ្មែរយើងនោះផងហើយបងប្អូននឹងបានជាគំនិតនៅក្នុងការទៅបកស្រាយឬក៏សរសេរនៅក្នុងតែងសេចក្តីផងដែរឥឡូវនេះយើងចាប់ផ្ដើមទៅមើលសេចក្តីអធិប្បាយទាំងស្រុងតែម្ដងឥឡូវនេះយើងបានមកដល់ហើយសូមមើលត្រង់ចំណុចសន្លេចសិនកូនក្រោលបង្គោលស្នឹងនិយមន័យឬក៏អត្ថន័យរួមនៅក្នុងសុភាសិតមួយនេះមនោសញ្ចេតនាលើអ្នកដែលនៅជាមួយគ្នាយូរអានេះគឺអត្ថន័យរួមហើយគឺសំដៅទៅលើការមានមនោសញ្ចេតនាទៅលើអ្នកដែលនៅជិតគ្នាយូរឬក៏នៅជាមួយគ្នាយូរឥឡូវយើងចាប់ផ្ដើមមើលទៅលើអត្ថានុរូបមានន័យថាយើងសិក្សាទៅលើនៃចំគោក្របីដែលម្ចាស់ចិញ្ចឹមយូរជាងគេទុកដូចជាម្ចាស់ក្រោលជារៀងរាល់ថ្ងៃគេដឹកវាទៅបោះស្នឹងឲ្យស៊ីស្មៅនៅឯវាលដោយគេចិញ្ចឹមវាទុកប្រចាំក្រោលយូរយ៉ាងនេះហើយគេក៏មានចិត្តអាណិតស្រឡាញ់វាជាងគេដូច្នេះហើយម្ចាស់ក៏មិនលក់ដូរវាដែរគឺគេទុកវាជាទ្រព្យសម្អប់គេហៅវាថាកូនក្រោលបង្គោលស្នឹងអញ្ចឹងនេះចំនេះបងប្អូនអ្នកសិក្សាស្ដាប់ទៅគឺត្រង់ផ្លឹងតែម្ដងមានន័យថាយើងអាចស្ដាប់យល់បានគោក្របីដែលយើងបានចិញ្ចឹមវានឹងគឺយើងមានមនោសញ្ចេតនាមានន័យថាយើងស្រឡាញ់វាជាងគេអានឹងគឺកូនក្រោលបង្គោលស្នឹងឥឡូវយើងចាប់ផ្ដើមទៅមើលអត្ថបដិរូបមានន័យថានៃធៀបវិញម្ដងនៃធៀបនេះហើយគឺជារឿងដែលសំខាន់សម្រាប់បងប្អូនយើងយកទៅសរសេរតែងសេចក្ដីនោះឥឡូវយើងចាប់ផ្ដើមមើលមនុស្សណាដែលរស់នៅក្នុងស្រុកភូមិយូរជាងគេលោកហៅថាចាស់ស្រុកលោកប្រៀបធៀបមនុស្សនេះដូចគោក្របីប្រចាំក្រោលដែរមនុស្សនេះបើមានបញ្ហាអ្វីល្មមល្មមគេច្រើនលើកអភ័យឲ្យព្រោះគេយល់ថាជាចាស់ទុំប្រចាំស្រុកភូមិទៅហើយម្យ៉ាងទៀតមនុស្សណាដែលធ្វើការក្នុងអង្គភាពបានយូរជាងគេមិនផ្លាស់ប្ដូរទៅណាគឺយូរជាច្រើនដំណរចៅវាយនាយមនុស្សនេះក៏គេចាត់ទុកថាជាព្រឹទ្ធាចារ្យប្រចាំអង្គភាពដែរពំនោលខាងលើនេះពុំមែនជាពាក្យប្រៀនប្រដៅអប់រំអ្វីទេគឺគ្រាន់តែចង់បញ្ជាក់ថាមនុស្សណាដែលនៅយូរក្នុងកន្លែងណាមួយតែងមានគេរាប់អានច្រើននិងគេស្គាល់ច្រើនពីសំណាក់មហាជនប៉ុណ្ណោះអញ្ចឹងយើងឃើញថាពាក្យថាកូនក្រោលបង្គោលស្នឹងនេះគឺសំដៅទៅលើអ្នកណាមួយដែលរស់នៅស្រុកភូមិណាមួយយូរជាងគេឬក៏ធ្វើការកន្លែងណាមួយយូរជាងគេនឹងក្លាយទៅជាមនុស្សដែលមានគេស្គាល់ច្រើនដែលមានគេរាប់អានច្រើនអញ្ចឹងសម្រាប់សុភាសិតមួយនេះសង្ឃឹមថាបងប្អូនអ្នកសិក្សាទាំងអស់នឹងអាចទទួលយកបានប្រសិនបើបងប្អូនអ្នកសិក្សាមានបញ្ហាអ្វីផ្សេងៗចង់លើកឡើងនោះសូមសរសេរដាក់នៅខាងក្រោមវីដេអូនេះចុះបើមានការខុសឆ្គងសូមខន្តីអធិស្ឋានជួបគ្នានៅវីដេអូក្រោយជាបន្តទៀត។